បងបងបាទថកកឲ្យបងអូយអរលីងអរលីងហ្មងអរលីងមើលសង្ហមមួយថ្ងៃពីរថ្ងៃទៀតកាឡាកោនោះបងប្អូនយើងកំពុងអាហោហែសិលហ្វីហុកបានចាំទធីអីគេទាហានខ្នៃតាន់ស្អីណានោះបាទនេះបាទទធីអបអសាតនអូប្រកាច្រើនណាបាទបងមិនដែរបងមកគូនេះបងអធិប្បាយមើលទៅមិនដែរបងអឺបាទនិយាយពីខ្ញុំគឺខ្ញុំលេងខ្ញុំអស់ត្រឹមនឹងហ្មងបាទអស់ត្រឹមនឹងប៉ុន្តែបើនិយាយពីកីឡាករគឺការវាយនេះគឺពិតជាស័ក្តិសមជាបាយកភាពបាទដណ្ដើមឡានមែនស័ក្តិសមបាយកភាពប្រែខ្ញុំមិននឹកស្មានថាហុងសវណ្ណចន្ទធីគាត់សន្ធាប់ដល់ត្រាក់នឹងសោះបាទពុតចំបងគាត់ដូរទាត់បាទយើងដឹងច្បាស់ថាពុតចំបងគាត់ប្រកែកទាត់គាត់ដូរទាត់រហូតដល់ដូចជាទឹក2បាទទឹក2ហុងសវណ្ណចន្ទធីគាត់ច្អិតប្រសាបាទប៉ុន្តែតើទាត់នឹងវាបានញាប់ពេកទេអត់បានអត់បានញឹកញាប់ពេកទេអញ្ចឹងធ្វើឲ្យឱកាសនោះហុងសវណ្ណចន្ទធីគាត់ឆ្មក់វាយដៃវិញបានច្រើនបាទអញ្ចឹងដល់ពេលឆ្មក់វាយដៃវិញបានច្រើនទៅស្រុតម្ដងស្រុត2ដងស្រុត3ដងរហូតដល់ទឹក4ទឹក5អាក្បាច់ជើងនឹងហងសវណ្ណចន្ទធីប្រើវិញដល់ពេលប្រើវិញអូខេបាទបាទកំពុងនឹងកសាគាត់មួយគាត់ស៊ូអាបាទបាទគាត់បើគាត់ទៅមែនតើគាត់ទៅតាមពីទឹក3គាត់អស់មែនតើណាប្រើកស៊ូមែនចុះឥឡូវបងឲ្យស្អកឲ្យថ្ងៃ3នៅសៀមរាបទៅកើតអត់កើតកើតទៀតទៀតចាំជុំគ្នាទៀតថ្ងៃ3ឥឡូវមកតង់ទៅជាមួយចុងក្រោយថ្ងៃនេះបានប្រកាសលឺអស់គ្នាឲ្យថាហ្គេតស្បឹបត្រៀមឡានទី4នឹងគីឡូប្រមាណហ្នឹងឯងប៉ុន្តែ16អ្នកមើលបងឲ្យក្នុងចិត្តឯងគួរតែគីឡូណាឲ្យគ្រប់ជើង6 10អ្នកខ្ញុំថាបើគីឡូគ្រប់ជើង6 10អ្នកមាន60ចុះក្រោម60ចុះក្រោមវិញបាទ60ចុះក្រោមវិញបានសបោតែបើ6ឡើងលើក៏សបោដែរបើតែគេថាវាមាន level ដាច់លើក្រោមមួយច្រើនណាតែបើថាក្រោម60វិញសួយអូខេបងគិតទៅណាគិតទៅណាតែយកតោះ level ទេបើមើល6លើវារោ16រៀងបាក់វិញបាក់វិញបាក់តែមួយយើងចង់ឲ្យប្រកាសឲ្យអ្នកគីឡូក្រោមផងឥឡូវបើយើងទៅពី game ស្បឹកដាញ់បង72 65 6គុណណាចឹងអាចក្រុម60នេះអានេះខ្ញុំមកដឹងមែនថាតើគាត់នឹងរៀបប្រមាណប៉ុន្តែគាត់ពិតជាការគិតទេបាទអរគុណបងអរគុណបងសំខាន់បងអរគុណបងប្អូនអរគុណអរគុណច្រើនដើម្បីគុណខ្មែរបងប្អូនស៊ូអ្នកខ្លះអត់តន់ទេណាបាទនៅអមមើលការប្រកួតហើយជាចុងក្រោយចង់ប្រាប់បងប្អូនថាខែភ្ជុំចង់វាយដូសេរីអីចង់ដូទូរស័ព្ទអីគំភ្លេចជាមួយមេកុងហ្វូនស្ហប់មេកុងហ្វូនស្ហប់សម្រាប់ទូរស័ព្ទមកទឹកមានការធានា2ឆ្នាំទិញ iPhone 16បងប្អូនណា16មានការធានាបើបងប្អូនប្រើរយៈពេល1ខែដល់មានបញ្ហាដូរជូនថ្មីបាទបើទិញ iPhone 16ថ្មីនៅមេកុងបាទហ្វូនស្ហប់មានការធានារហូតដល់ទៅ2ឆ្នាំបាទហើយក៏មានការថែទាំ3ខែផ្សេងបងប្អូនអរគុណច្រើនបងប្អូនចង់បានទូរស័ព្ទល្អតម្លៃសមរម្យបាទកុំភ្លេចនេះលេខទូរស័ព្ទមានដាក់លើវីដេអូស្រាប់អរគុណបងប្អូនបាយបាយ